ទស្សនិកជនទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយទៀតគឺកីឡាករខ្សែប្រយុទ្ធលំដាប់អន្តរជាតិហារីខេនរបស់ក្រុមថតនេមតស្ពឺនិងត្រូវអវត្តមានជាច្រើនសប្តាហ៍ដោយសារបញ្ហារបួសកជើងទាំងសងខាង កីឡាករខ្សែប្រយុទ្ធហារីខេននិងត្រូវអវត្តមានពីក្លឹបថតនេមតស្ពឺពីទៅ3សប្តាហ៍បន្ទាប់ពីរងរបួសជើងទាំងពីរនៅអំឡុងការប្រកួតចាញ់ក្រុមលីវើពូលក្នុងលីកកំពូលអង់គ្លេសព្រីមលីកនៅរាត្រីថ្ងៃព្រហស្បតិ៍ទី15ខែមករាឆ្នាំ2026កីឡាករសញ្ជាតិអង់គ្លេសវ័យ23ឆ្នាំខាងលើដបងឡាយបានប៉ះទង្គិចគ្នាជាមួយកីឡាករថាហ្គោអាការិនតាតាំងពីនាទីទី13នៅមុនពេលទទួលរងរបួសកជើងខាងឆ្វេងទៀតក្រោយពេលប៉ះទង្គិចគ្នាទ
ទី1រហូតដល់បង្ខំចិត្តបដូរចេញវិញនៅដើមតង់ទី2កីឡាករ Hurricane បានជួបបញ្ហារបួសចាស់ដែលធ្វើឲ្យរុកគេអវត្តមាន1ខែនៃរដូវកាលឆ្នាំ 2017-2018 ចំពោះបញ្ហារបួសកជើងខាងស្ដាំនិងអវត្តមានដល់ទៅ4សប្ដាហ៍នៅរដូវកាល 2016-2017 ដោយសារបញ្ហារបួសកជើងដដែលអ្នកចាត់ការទូទៅក្លឹប Spurs លោកជូសេ ម៉ារីញ៉ូបានថ្លែងប្រាប់ BBC នៅក្រោយចប់ការប្រកួតថាពុំមានខ្សែប្រយុទ្ធណាអាចជំនួសកន្លែងខែនដែលរបួសនោះទេអ្វីដែលយើងព្រួយបារម្ភវាកើតឡើងទាល់តែបានក៏ប៉ុន្តែយើងត្រូវតែទទួលយកនិងតស៊ូជាមួយវាដោយសារតែគ្មានជម្រើស